អាយ៉ីដោមស៊ីជីនពីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនអាយ៉ីដោមប្រធានាធិបតីជាទីរាប់អានក្នុងឱកាសដ៏មហានក្ខត្តឫងនៃខួបអនុស្សាវរីយ៍លើកទី55នៃការបង្កើតដំណែងតំណងការទូតរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនខ្ញុំមានក្តីសោមនស្សរីករាយសូមសម្ដែងនូវអំណរសាទរយ៉ាងស្មោះស្ម័គ្រ និងប្រសិទ្ធពរជួនចំពោះឯយ្យដំនិងតាមរយៈឯយ្យដំជួនចំពោះរដ្ឋាភិបាលនិងប្រជាជនចិន55ឆ្នាំកន្លងមកនេះទំនាក់ទំនងមិត្តភាពជាប្រពៃណីដ៏ល្អប្រសើររវាងប្រទេសយើងទាំងពីរក្រោមព្រះរាជបញ្ញាញាណដ៏ភ្លឺថ្លារបស់ព្រះករុណាព្រះវររាជបិតានរោត្តមសីហនុព្រះបរមរតនកោដ្ឋ នឹងអតីតៈអក្យមៈគុទេដូចឆ្នាំរបស់សាធរណរដ្ឋប្រជានិតចិនត្រូវបានពង្រីកនិងពង្រឹងយ៉ាងជ្រាលជ្រៅពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំមានក្តីរីករាយដោយកតសម្គាល់ឃើញថាប្រជាជាតិយើងទាំងពីរបានធ្វើឲ្យមានការរីចម្រើនគួរឲ្យកតសម្គាល់នៅក្នុងកិច្ចខិតខំប្រឹងប្រែងរួមគ្នារបស់យើងនៅក្នុងការជំរុញឲ្យមានកិច្ចសហប្រតិបត្តិការកាន់តែធំធេងថែមទៀតលើគ្រប់វិស័យ ចំណុចដែលសំខាន់បំផុតគឺទំនាក់ទំនងប្រទេសយើងទាំងពីរបានការឡាងដល់កម្រិតនៃកិច្ចសហប្រតិបត្តិការភាពជាដៃគូជាយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយខ្ញុំសពព្រះរាជハរតីយ៉ាងខ្លាំងដោយឃើញមានការផ្លាស់ប្តូរជាញឹកញាប់នៅក្នុងដំណើរទស្សនកិច្ចជន់ខ្ពស់គ្រប់ជាន់ថ្នាក់រវាងប្រទេសយើងទាំងពីរជាពិសេសដំណើរទស្សនកិច្ចផ្លូវរន់របស់ឯកឧត្តមហ៊ូជាន្តៅ អតីតប្រធាននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិននៅកម្ពុជាកាលពីឆ្នាំ2012បានដំណើរទេសនកិច្ចសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទៅកាន់ប្រទេសចិននៅឆ្នាំ2013គឺជាការលើកស្ទួយដល់ល្អប្រសានូវមិត្តភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការរបស់យើង ដែលនាំមកនៅអត្ថប្រយោជន៍ទៅវិញទៅមកសម្រាប់ប្រជាជាតិយើងទាំងពីរក្នុងឱកាសដ៏រីករាយនេះខ្ញុំសូមសម្ដែងការកោតសរសើរដ៏ជ្រាលជ្រែកជូនចំពោះរដ្ឋាភិបាលនិងប្រជាជនចិនចំពោះចំណួយដ៏ច្រើនសំធឹកសន្ធំដែលបានរួមវិភាគទានយ៉ាងធំធេងនៅក្នុងការជំរុញការកាត់បន្ថយភាពក្រីក្រនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាខ្ញុំជឿជាក់ថា គ <mí> ូបអនុសាវរីលើកទី55ក្នុងការបង្កើតទំនាក់ទំនងការទូតរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិននៅក្នុងឆ្នាំនេះនឹងជំរុញឲ្យមានមនោសញ្ចេតនាសាមគ្គីភាពមិត្តភាពដ៏ជិតស្និទ្ធនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែខ្លាំងក្លាឡើងថែមទៀតរវាងប្រទេសទាំងពីរនាឆ្នាំខាងមុខនេះខ្ញុំជឿជាក់ថាគូបអនុសាវរីលើកទី55 ໃນការបងការតំណ ्ञ តំណងការទូតរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជា민ិតចិននៅក្នុងឆ្នាំនេះនឹងជំរុញឲ្យមានមនោសញ្ចេតនាសាមគ្គីភាពមិត្តភាពដ៏ជិតស្និទ្ធនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែខ្លាំងក្លាឡើងថែមទៀតរវាងប្រទេសទាំងពីរនាឆ្នាំខាងមុខទៀតទន្ទឹមនឹងនេះខ្ញុំសូមអញ្ជើញអាយ៉ាដំមកបំពេញទេសនាកិច្ចនៅកម្ពុជាតាមពេលវេលាសមស្របរបស់អាយ៉ាដំ នឹងសូមអាយដอมទទួលនឹងការរាប់អានដកខ្ពងខ្ពស់ភ្នំពេញថ្ងៃទី4ខែកក្កដាឆ្នាំ2013នរោដមសីហមុនី